មានតម្រុយថ្មីទៀតហើយបង្ហាញពីការកំណត់គោលដៅស្វែងរកឧត្តមភិកចៈចុងក្រោយគឺអាចធ្លាក់នៅចំណុចមួយនេះក្រោយវិភាគតាមបច្ចេកទេស5យ៉ាងតាមរយៈក្រសួងព័ត៌មាននៅថ្ងៃទី25ខែកក្កដាឆ្នាំ2024កន្លងទៅនេះបានបញ្ជាក់ឲ្យដឹងថានាយឧត្តមសេនីយ៍អ៊ិតសរ៉ាត់អគ្គមេបញ្ជាការរងនាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទបានផ្ដល់របាយការណ៍ចុងក្រោយកាលពីថ្ងៃទី25ខែកក្កដាថាបច្ចុប្បន្នកម្លាំងត្បាតថ្មើរជើងបានរុកជិតទៅដល់ជើងភ្នំដែលជាគោលដៅបាត់ខ្លួនរបស់ឧត្តមភិកចៈនោះហើយគណៈចំណុចទីតាំងចុងក្រោយនេះគឺតំបន់ប្រជុំភ្នំចំនួន3គឺភ្នំខ្មោចភ្នំក្នុងព្រះនិងភ្នំយ៉ាយនាយឧត្តមស្នេហ៍អសរ័តអគ្គមេបញ្ជាការរងបានបង្ហាញអំពីកំណត់គោលដៅស្វែងរកឧត្តមភិកចៈដែលបាត់ខ្លួនតាំងពីថ្ងៃទី12ខែកក្កដាមកនោះថាយោងទៅតាមការវិភាគផ្អែកតាមលក្ខណៈបច្ចេកទេសចំនួន5យ៉ាងរួមមានទី1វិភាគតាមរយៈរលកសញ្ញាផ្កាយរណបដែលធ្លាប់ទំនាក់ទំនងជាមួយនឹងឧបករណ៍យន្តហោះដែលធ្លាប់តាក់ទងមុនការបាត់ខ្លួននោះឧបករណ៍បានឲ្យគោលដៅនៅម្ដុំភ្នំខ្មោច1717ម៉ែត្រភ្នំក្នុងព្រះជាង1500ម៉ែត្រនិងភ្នំយ៉ាយ1240ម៉ែត្រដែលភ្នំទាំង3នេះស្ថិតចន្លោះអូសោមឃុំថ្មដាស្រុកវិលវែងខេត្តពោធិ៍សាត់ចំណែកឯទី2វិភាគតាមការស្រាវជ្រាវតាមរយៈស៊ីមកាតទូរស័ព្ទដែលអ្នកបើកបរបានប្រើប្រាស់គឺប្រព័ន្ធសេខាត់1និងប្រព័ន្ធមាត់ហ្វូនហើយក្រុមហ៊ុនទាំងពីរបានឲ្យតម្រុយមកគឺទីតាំងខាងលើដូចគ្នាដែរទី3វិភាគតាមរយៈការសិក្សាជាមួយអ្នកវឹកហាត់ដូចគ្នាពីព្រោះផ្លូវអាកាសវឹកហាត់គឺតែងតែធ្វើឡើងតាមផ្លូវដូចគ្នានេះទី4ការវិភាគនៅពេលវេលាដែលយន្តហោះបានមកដល់ខណៈអាកាសធាតុអាក្រក់បានកើតឡើងទី5ធ្វើឡើងតាមរយៈការប្រាប់ព័ត៌មានពីប្រជាពលរដ្ឋនៅអូសោមដែលបានឃើញទីតាំងហោះហើររបស់យន្តហោះយោងតាមការវិភាគទាំងអស់នេះគណៈមេបញ្ជាការរុករកបានវិតម្លៃពីតំបន់ដែលត្រូវរុករកពលគឺឃុំអូសោមទៅឃុំថ្មដាព្រមទាំងបានបង្រួមទីតាំងចុងក្រោយនៅតំបន់ភ្នំខ្មោចភ្នំក្នុងព្រះនិងភ្នំយ៉ាយ៉ៃដែលមានជ្រោះជ្រៅទឹកហូរខ្លាំងព្រៃក្រាស់និងអាប់ក្រាស់នាយឧត្តមស្នេហ៍អសរ័តក៏បានបង្ហាញពីឧបសគ្គក្នុងការរុករកមាន2ធំធំគឺទី1បញ្ហាអាកាសធាតុនៅតំបន់ភ្នំដែលភ្លៀងនិងអាប់ទី2គឺកត្តាភូមិសាស្ត្រព្រៃក្រាស់ភ្នំខ្ពស់ជ្រោះជ្រៅទឹកហូរខ្លាំងពិបាកធ្វើដំណើរតាមថ្មើរជើងហើយការប្រើឧត្តមភិកចៈមើលពីលើមកក៏មិនឃើញព្រោះអាប់ខ្លាំងហើយការប្រាត្រូនក៏ត្រូវរំខានដោយពពកនាយឧត្តមសេនីយ៍អសរ័តបានបញ្ជាក់ទីថាមជ្ឈបាយរុករកឧត្តមភិកចៈដែលបាត់ដំណឹងនេះយើងប្រាឧត្តមភិកចៈដ្រូនកងទ័ពថ្មើរជើងមកពីខាងកងទ័ពជើងអាកាសកងទ័ពជើងគោកនិងកងទ័ពពិសេសដែលសរុបជាង 1,000 នាក់សូមបញ្ជាក់ផងដែរថារហូតមកដល់ថ្ងៃទី26ខែកក្កដានេះការស្វែងរុករកឧត្តមភិកចៈដែលបាត់ដំណឹងបានប្រើពេលវេលាចំនួន14ថ្ងៃមកហើយ